ចាសសូមគោរពនឹងជម្រាបសួរប្រិយមិត្តទូទាំងអស់នេះគឺជនជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជួបជុំនៅព័ត៌មានកំសាន្តរីករាល់របស់ទូរទស្សន៍ BTV ដែលខ្ញុំអនាតែងតើលើកយកមកជម្រាបជូនតេតងទៅនឹងសិល្បករសិល្បការីល្បីៗទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្តហូលីវូដល្បីៗបទចម្រៀងដែលជាប់នៅក្នុងត្រាងBillboard ដែលទាំងអស់នេះគឺមាននៅក្នុងកម្មវិធី ទស្សនិកជនជាទីគោរពនឹងជាទីមេត្រីសម្រាប់ព័ត៌មានដំបូងនៅក្នុងថ្ងៃនេះតែម្ដងតាក់ទងទៅនឹងការប្រកួតវគ្គNational Costume ឬឈុតតំណាងខេត្តនីមួយៗរបស់កម្មវិធី Miss Grand Cambodia ឆ្នាំ2020ដែលរៀបចំធ្វើឡើងកាលពីពេលថ្មីៗនេះហើយក្នុងនោះផងដែរទស្សនិកជនជាទីមេត្រីឃើញថាសម្រាប់ពុកម៉ែបងប្អូនជាច្រើនគឺមានការគ្រប់គ្រងជាមួយនឹងកម្មវិធីនេះច្រើនខ្លាំងមែនទែនហើយជាពិសេសទៀតនោះសម្រាប់ឈុតដែលជាប់ចំណាត់ថ្នាក់លេខ
chiếc ghế đài chuẩn đi phong đài cứ thanh tha ở miền sầm rót rót sát khang miền tên được chưa chọn đơn cần để cho bạn đúc từ từ xin là đối ta từ កាលពីវគ្គមុនទស្សនិកជនបានទទួលជ្រាបជាមួយនឹងចំណាត់ថ្នាក់របស់បេក្ខនារីដែលបានអញ្ជើញចូលរួមប្រកួតនៅក្នុងកម្មវិធី Miss Grand Cambodia កាលពីថ្ងៃទី 26 ខែកញ្ញាកន្លងទៅថ្មីៗនេះសម្រាប់នៅវគ្គនេះពីកម្មវិធីកំសាន្តសូមអរំទស្សនិកជនមកចាប់អារម្មណ៍ជាមួយនឹងឈុតតំណាងខេត្តនីមួយៗរបស់ Miss Grand ទាំងអស់គ្នាដែលគ្នូផងដែរឈុតដែលមានឈ្មោះថាស្រីនត្រៈវរៈទេវីតំណាងឲ្យស្រីដែលអង់អាចក្លាហាន ជាអ្នករក្សាការពារដែនដីមហានគរដែលគ្រងដោយបេក្ខនារីកញ្ញាសរមចន្ទា Miss Grand ខ្មែរបារាំងហើយគ្រូក្រៅពីឈុតតំណាងឲ្យខ្មែរបារាំងក៏មានឈុតជាច្រើនផ្សេងទៀតរបស់ខេត្តទាំង 25 ខេត្តក្រុងគឺលេចធ្លោយ៉ាងខ្លាំងតែម្ដងនៅក្នុងកម្មវិធី Miss Grand Cambodia ដែលធ្វើឲ្យមានមហាជនជាច្រើនគឺផ្លៃភ្នែកជាមួយនឹងឈុតតំណាងខេត្តនីមួយៗនិងបានបញ្ចេញនូវមតិយោបល់ជាច្រើនជាមួយនឹងឈុតតំណាងខេត្តរបស់ខ្លួនជាពិសេសគឺបានសរសើរទៅលើកម្មវិធីតែម្ដងដែលកម្មវិធី Miss Grand Cambodia រៀបចំធ្វើឡើងដោយព្រឹត្តិការណ៍មហាហងនេះគឺពិតជាផ្លៃភ្នែកនិងថ្មីមិនធ្លាប់មាននៅក្នុងប្រទេសកម្ពុជាពីមុនមកដូច្នេះ ដើម្បីជាការទៅច្បាស់នោះសូមទទួលស្នាជាមួយនឹងសកម្មភាពក៏ដូចជាវីដេអូខ្លីៗរបស់បេក្ខនារីតំណាងឲ្យខេត្តនីមួយៗដូចតទៅ ជាបន្តយើងនឹងប្រកាសជួបជាមួយនឹងបេក្ខនារី Miss Grand ដែលទទួលបានជាមួយនឹងបន្ទុកច្រើនជាងគេក្នុងការ